បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវទឹកចំនួន ខុសខាតតែសម្បែងដំណាំហើយមនុស្សរាប់រយនាក់បានអាស្លាប់សត្វបានអណ្ដែតពេញទឹកនោះដែលធ្វើឲ្យមហាជនក៏ដូចជាប្រទេសជិតខាងមានការខ្លោចចិត្តមែនទែនឥឡូវយើងខ្ញុំនឹងធ្វើការជម្រាបជូនព័ត៌មានតាក់ទងជាមួយនឹងអ្នករស់នៅខេត្តស្ទឹងត្រែងសិនដែលបានភៀសខ្លួនបាទជាង អ្នកនំពាក្យខេត្តស្ទឹងត្រែងបានប្រជាពលរដ្ឋប្រជាពលរដ្ឋកម្ពុជាដែលកំពុងស្ថិតនៅក្នុងក្រុងសៀមប៉ាងខេត្តស្ទឹងត្រែងប្រមាណជាង 7,000 ទំនប់វិរិយអគ្គិសនីនៅប្រទេសឡាវក្រោយពីបាក់ទំនប់វិរិយអគ្គិសនីដែលកំពុងនៅប្រទេសឡាវដល់កម្រិតប្រកាសអាសន្នអាជ្ញាធរខេត្តស្ទឹងត្រែងក៏បានចម្លៀសប្រជាពលរដ្ឋជាង 200 គ្រួសារទៅរកទីទួលមានសុវត្ថិភាពហើយគ្រូនឹងចម្លៀសបន្ថែមប្រមាណជា 13000 គ្រួសារដែលរស់នៅតាមដងទន្លេសេកុងបាត់ករណីទឹកចំនួននៅតែបន្តហក់ឡើងបាត់ពីមួយថ្ងៃទៅមួយថ្ងៃ លោកម៉ែនកុងអ្នកនាំពាក្យសាលាដំបងខេត្តស្ទឹងត្រែងបានប្រាប់ប្រជាពលរដ្ឋបាទជាង បាទទឹកក៏បានលេចខ្លាំងចូលផ្ទះប្រជាពលរដ្ឋមានកម្ពស់បាទទឹករហូតដល់ 11.50 ម៉ែត្រដែលនៅក្នុងកម្រិតប្រកាសអាសន្នបាទដែលអតុនិយមបានចុះផ្សាយចម្ងាយដែល បាទចម្ងាយដែលប្រជាពលរដ្ឋរស់នៅបាទដែលប្រជាពលរដ្ឋដែលត្រូវបានចម្លៀសខ្លួនទៅរកទីទួលមានសុវត្ថិភាពនោះគឺមានចម្ងាយប្រមាណជា 300 ម៉ែត្រទៅ 500 ម៉ែត្របាទនៅនឹងកន្លែងមួយចំនួនទៀតនៅក្នុងស្រុកសេកុងបាទនៅក្នុងឃុំសេកុងមានចម្ងាយប្រមាណជា 2 គីឡូម៉ែត្រ បាទការជួយសង្គ្រោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់នេះផងដែរលោកម៉ែនកុងបានអះអាងផងដែរថាក្រុមគ្រូពេទ្យជំនាញរបស់សាលាខេត្តនិងអ្នកពាក់ព័ន្ធបានផ្ដល់ស្បៀងហើយមួយចំនួនទៀត ដល់ស្បៀងមួយចំនួនទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរងផលប៉ះពាល់ដោយសារតែទឹកចំនួននេះបើតាមលោកម៉ែនកុងអ្នកនាំពាក្យសាលាដំបងខេត្តស្ទឹងត្រែងបានប្រាប់អ្នកសារព័ត៌មាន បាទសូមបញ្ជាក់ផងដែរថាទំនប់វិរិយអគ្គិសនីនៅប្រទេសឡាវបានសម្លាប់ប្រជាពលរដ្ឋឡាវប្រមាណជា បាទយើងគិតថាមិនត្រឹមតែមនុស្សភៀសខ្លួននោះទេបាទនៅក្នុងខេត្តស្ទឹងត្រែងបាទស្ទោះបីសត្វក៏ភៀសខ្លួនតែចាំបាទទៅតាមម្ចាស់ពួកគេផងដែរបាទគិតត្រឹមម៉ោង 4:20 នាទី នៅរសៀលថ្ងៃទី 25 កក្កដាថ្ងៃ នេះ បាទ ឆ្នាំ 2018 នេះ បាទ ទឹក ទន្លេ សេកុង កំពុងតែ ហក់ឡើង ដល់ កម្ពស់ 11.50 ម៉ែត្រ ដែល ជា កម្រិត ប្រកាសអាសន្ន ក្រុមការងារខេត្តបាទខេត្តដឹកនាំដោយលោកឧត្តមស្នេហ៍ម៉ុងសារឿនអភិបាលខេត្តស្ទឹងត្រែងកំពុងតែប្រចាំការនៅមូលដ្ឋានផ្ទាល់កំពុងតែបន្តជំរាបបងប្អូនប្រជាពលរដ្ឋទៅកាន់ទីទួលមានសុវត្ថិភាពនេះបើតាមការប្រាប់ឲ្យដឹងពីអភិបាលខេត្តបាទដែលបានប្រាប់មុននេះក្រសួងធនធានទឹកអតុនិយមបានដឹងផងដែរថានៅវេលាថ្ងៃត្រង់ថ្ងៃទី 25 ខែកក្កដាឆ្នាំ2018នេះទឹកចំនួនបានហូរធ្លាក់ពីការបាក់ទំនប់បាទវិរិយអគ្គិសនីបាទនៅក្នុងប្រទេសឡាវនៅក្នុងខេត្តអាត់តាពើបាទប្រទេសឡាវបានបន្តជន់លិចចូលនៅក្នុងឃុំមួយចំនួនបន្ថែមទៀតគឺឃុំស្រែសម្បូរដែលស្ថិតនៅក្នុងតំបន់ព្រំដែនកម្ពុជាឡាវនិងស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងតែម្ដងទឹកចំនួនបានលិចចូលនៅក្នុងភូមិសរុបប្រមាណជាចំនួន17ភូមិនៅក្នុងឃុំថ្មកែវឃុំសន្តិភាពឃុំសេកុងឃុំស្រែសម្បូរខណៈដែលទឹកទន្លេសេកុងបានបន្តឡើងកើនរហូតដល់ 11.38 ម៉ែត្របាទកម្រិតខ្ពស់ប្រកាសអាសន្នប្រុងប្រយ័ត្នបំផុតនោះគឺ 11.50 ម៉ែត្របាទនេះគឺជាក្តីព្រួយបារម្ភមួយដែលប្រទេសឡាវយើងបាទពិតជាមានការអណិតអសូរទៅដល់ប្រទេសនេះមែនទេដោយសារតែទឹកឆ្នាំនេះគឺជាទឹកធំហើយទំនប់វិរិយអគ្គិសនីដែលជាទំនប់មួយគេផលិត បាទដំណប់ហើយធ្វើឲ្យប្រជាពលរដ្ឋរອບរយនាក់បានបាត់ខ្លួនក៏ដូចជាមនុស្សស្លាប់បាត់ដែលទឹកពេញទឹកពេញដីតែម្ដងហើយនិយាយគេថានៅក្នុងនោះក៏មានការប៉ះពាល់ទៅដល់ខេត្តផ្សេងៗនៃប្រទេសកម្ពុជាយើងដែលនៅជាប់ព្រំដែនប្រទេសឡាវបាទដូចជាខេត្តស្ទឹងត្រែងយងឯងបាទប្រជាពលរដ្ឋផ្ទះពួកគាត់ហ្នឹងគឺមានការលិចលង់ហើយក៏កំពុងតែត្រៀមខ្លួននៃការជំនះបាទខ្លួនបាទចេញពីតំបន់ដែលជាកន្លែងដែលទឹកចំនួនទៅកាន់ទីទួលមានសុវត្ថិភាពបាទអញ្ចឹងនេះគឺជាក្តីព្រួយបារម្ភខ្លាំងមែនទិន បាទអញ្ចឹងយើងមកតាមដាននីតិទិភាពមួយចំនួនទៀតបាទតាក់ទងជាមួយនឹងរូបភាពដ៏ស្អាត ក៏ត្រឹមតែបាទពុកម៉ែបងប្អូនបាទសូមទស្សនាហើយរំលែកទុកដល់ប្រទេសឡាវក្នុងនាមយើងជាមនុស្សសេចក្តីរស់នៅលើភពផែនដីតែមួយមានតែសម្ដែងការចូលរួមរំលែកទុកដល់មហាទុក្ខសោកដល់ប្រជាពលរដ្ឋ បាទចំពោះម៉ែបងប្អូនបានដឹងហើយក៏ដូចជាបានឃើញទស្សនភាពមួយចំនួនហើយតាក់ទងជាមួយនឹងប្រទេសឡាវបាទសូម្បីតែសត្វហ្នឹងក៏មិនដែលពេញទឹកដែរហើយមនុស្សវិញក៏មានការបាត់បង់អាយុជីវិតច្រើនទៀតបាទយើងខ្ញុំមានតែការចូលរួមរំលែកទុកបាទក៏ដូចជាបនស្រន់ឲ្យទឹកហ្នឹងឆាប់ស្រកទៅវិញតែប៉ុណ្ណោះបាទដូច្នេះព័ត៌មានមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណច្រើនសូមជម្រាបលា